ថ្ងៃនេះនាងខ្ញុំឆាបាយចាគ្រឿងផ្សំមានដូចជាបាយនាងខ្ញុំច្បាច់បាយជាមួយពងមាន់ដោយសារបាយកកបងប្អូនហើយនាងខ្ញុំមានទឹកអំបិលចាបន្ទាប់មកនាងខ្ញុំដាក់ខ្លាញ់ដាក់ពងមាន់មួយគ្រាប់ចាឆាចូលគ្នាជាមួយខ្លាញ់ហើយនឹងពងមាន់ឲ្យសព្វហើយចាបន្ទាប់មកនាងខ្ញុំចាដាក់បាយដែលខ្ញុំច្បាច់មួយពងមាន់មុនហ្នឹងបងប្អូនឆាបាយបើសិនជាបាយកកសូមបងប្អូនចាច្បាច់ជាមួយពងមាន់ដើម្បីឲ្យបាយយើងទន់សព្វហើយពេលបងប្អូនយកមកឆាគឺងាយស្រួលចាគឺទន់យើងច្របល់តែបន្តិចគឺចូលជាតិគ្នាតែម្ដងចាបាយឆារួចរាល់បងប្អូនមកភ្លក់បាយឆាជាមួយនាងខ្ញុំចាបានឆារួចរាល់ហើយឆ្ងាញ់ស្នាប់ដៃខ្លួនឯង